អបអរសាទរដល់លោកអ្នកដែលកើតនៅឆ្នាំខាលខ្ញុំពេលឮថាអ្នកកើតឆ្នាំខាលរាសីឡើងខ្លាំងណាស់នៅឆ្នាំថ្មី2026ឆ្នាំមមីហ្នឹងគឺខ្ញុំសប្បាយចិត្តហ្មងបងប្អូនខ្ញុំអមែនតើណាបាទព្រោះអ្នកកើតឆ្នាំខាលបងប្អូនដឹងហើយ2 3ឆ្នាំចុងក្រោយនេះអូយអស់ហលីងហ្មងបាទអស់ហលីងហ្មងសូម្បីតែថាលុយកាក់អស់កម្លាំងក៏អស់ទៅទៀតណាបាទបើមនុស្សប្រុសដេកបែរតែខ្នងមិនដែលខ្វល់មួយប្រពន្ធទេម្នាក់ម្នាក់ដោយសារអីវាអស់ហលីងវាអស់ទាំងសេវាទៅទៀតណានិយាយអស់គេអស់ខ្មាស់បាទឆ្នាំគេផ្សេងគេអស់លុយអស់អីជានៅគេមានសេវាប៉ុន្តែឆ្នាំខាលអស់ទាំងសេវាទៅទៀតរាល់ថ្ងៃថារោស៊ីក៏ខាតធ្វើអីក៏មិនល្អធ្វើអីក៏មិនជោគជ័យហើយនៅប្រពន្ធររឿងទៀតប្រពន្ធចោទថាឯងមានស្រីថាអញចេះថាឯងចោះប្តីចោទថាអញមានប្រុសមានឈ្មោលហេតុអីបានអញ្ចឹងដោយសារវាអស់អាលីងពេកណាដល់ពេលវាអស់ពេកទៅវាអស់ទាំងសេវាទៅទៀតដេកបាយខ្នងដល់ពេលដេកបាយខ្នងអញ្ចឹងគេចោទអញនឹងមានថ្មីទៀតវាមិនមែនទេដោយសារវាចិត្តឈួតដោយសារវាចិត្តឈួតបានវាអញ្ចឹងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលណាកុំអាលឈួតគ្រាន់ចិត្តទេឥឡូវលែងឲ្យឈួតដែរបាទទេវតាមិនទុកឲ្យយើងឈួតទេដោយសារយើងធ្វើតែអំពើល្អអញ្ចឹងអ្នកដែលកើតនៅឆ្នាំខាលលេខសំណាងគឺលេខ882បងប្អូនណាបាទអ្នកដែលកើតឆ្នាំខាល comment លេខសំណាងលេខ882ចំណែកពណ៌សំណាងគឺពណ៌ផ្កាម្អមអ្នកដែលកើតឆ្នាំខាល comment លេខសំណាងលេខ882 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ882ពណ៌សំណាងពណ៌ផ្កាម្អមលោកអ្នកដែលកើតនៅឆ្នាំខាលគឺលែងលំបាកលែងវេទនាលែងកើតទុកតទៅទៀតហើយរាសីយើងចាប់ផ្ដើមឡើងហើយពីឆ្នាំថ្មីនេះទៅ បាទឡើងបន្តិចម្ដងបន្តិចម្ដងព្រោះយើងលំបាកចែកអីបាទយើងលំបាកចែកហើយយើងលំបាកចែកហើយយើងអត់ដែលមានសេចក្តីសុខទេរយៈពេល3 4 5ឆ្នាំមុននេះបាទហើយអ្នកដែលនៅជុំវិញខ្លួនយើងក៏មិនដែលដឹងពីសុខទុក្ខយើងដែរគេលំបាកគេវេទនាយើងដេកលក់អីគិតពីគេអើបងអញហើយប្អូនអញហើយឡើងមិនដល់មកហើយអីហើយដល់ពេលខ្លួនឯងអ្នកដែលកើតឆ្នាំខាលនឹងលំបាកវេទនាសួរថាតើមានអ្នកណាមួយគេមកគិតគេមកក្រែងគេមកខ្វល់ពីយើងទេចម្លើយឆ្លើយថាគ្មានទេអត់មានអាលីងបាទឈឺចាប់ហួសថ្លែងប៉ុន្តែមិនដឹងថ្លាថ្លែងវាចាសាស័ព្ទប្រាប់ពីណាគេដោយសារទោះបីយើងខំប្រាប់គេឲ្យរិចប្រមូលមាត់នឹងសឹកអស់ដល់តិចទៅទៀតក៏គ្មានអាណាគេមកដឹងពីយើងដែរមានតែពាក្យមួយគត់គេបន្ទោតែឯងកំណត់មិនកើតកំណត់មិនកើតប៉ុណ្ណឹងចប់ហើយអីបើគឺយើងកំពុងតែលំបាកយើងកំពុងតែវេទនាឲ្យកម្លាំងចិត្តយើងតិចទៅងែលខ្នងទៅសុកទុកមិនហើយវេទនាដល់កម្រិតណាហើយឯងងាប់ឯនៅវាអត់មានណាណាបាទឈឺចាប់អ្នកកើតឆ្នាំខាលប៉ិនសក្តីឈឺចាប់នឹងវាស៊មទៅហើយណោះបាទស៊មជីវិតជួយគេស្រឡាញ់គេលះបង់ដើម្បីគេគ្រប់បែបយ៉ាងចុងក្រោយលទ្ធផលតទេស្មើសូន្យហ្មងណាបាទបើបាន2 3បន្ទុកមិនស្មើសូន្យហ្មង បាទឈឺចុកចាប់អ្នកកើតឆ្នាំខាលស៊ាំអីរឿងជួយគេយកអាសាគេហេតុអីបានយើងស្រឡាញ់គេគេអត់ស្រឡាញ់យើងអញ្ចឹងហេតុអីបានយើងធ្វើអំពើល្អដាក់គេគេមិនជួយយើងអញ្ចឹងអានឹងអាអ្នកកើតឆ្នាំខាលនឹងមកពីខ្លួនយើងយើងដឹងហើយតើថាយើងអ្នកកើតឆ្នាំខាលយើងជួយអ្នកណាក៏មិនបានបុណ្យដែរយើងជួយអ្នកណាក៏អត់បានប្រយោជន៍អីដែរចឹងយើងឈប់ជួយគេទៅហើយមិនបាច់ដេកអន់ចិត្តទៀតទេទម្លាប់យើងវាអញ្ចឹងប្រយ័ត្នឈឺចិត្តឈឺចិត្តកើតជំងឺ depression វាឈួតវា stress ហ៎កុំ stress ក្នុងកែវភ្នែកអ្នកដតីហ៎គេមិនឲ្យតម្លៃយើងទេយើងអន់ជាងសត្វចិញ្ចឹមទៅទៀតណោះអន់ជាងឆ្កែទៅទៀតណោះយល់ទេអាហ្នឹងដែលយើងអ្នកកើតឆ្នាំខាលល្មមភ្ញាក់ខ្លួនហើយប្រឹងទៅឲ្យមានឲ្យបានទៅហើយគិតគូចាយវាយឲ្យរិះឲ្យធ្វើទៅកុំឲ្យអ្នកដតីនឹងគេចាំដៀលយើងពេកហើយមួយជីវិតអ្នកកើតឆ្នាំខាលបងប្អូនគេខ្សែលើរហូតមួយជីវិតណាគេខ្សែលើគ្រប់បែបយ៉ាងហ្មងមានលុយគេខ្សែលើលុយអត់លុយគេបោកប្រើណែមានលុយឯងចេញសិនទៅចេញរហូតចេញរហូតបាទអត់លុយ។ ហើយអ្នកកើតឆ្នាំខាលគេបោកប្រើម្ដងគេគៀបគៀបដូចទឹកអំពៅអញ្ចឹងតអស់លីងហ្មងណាបាទនេះគឺជាអ្នកដែលកើតឆ្នាំខាលកំពុងតែជួបប្រទះចឹងបើចង់ឲ្យសុខជីវិតអ្នកកើតឆ្នាំខាលត្រូវចងចាំគ្រប់កៅអៅបេះដូងថាគ្មានណាស្រឡាញ់អញជាងខ្លួនអញទេចឹងយើងស្រឡាញ់ខ្លួនឯងឲ្យច្រើនច្រើនទៅចឹងជីវិតអ្នកកើតឆ្នាំខាលប្រៃលវិញជូចត់គឺយើងជួបអស់ហើយប៉ុន្តែឥឡូវនេះប្រៃក៏ជួបលវិញក៏ជួបជូក៏ជួបចត់ក៏ជួបនៅតែជោគជ័យនៅតែរីករាយឯងឥឡូវជោគជ័យរីករាយគឺចាប់ផ្ដើមបានមកវិញជាបណ្ដើបណ្ដើហើយចឹងចាប់ពីចូលឆ្នាំថ្មីឆ្នាំមមីចូលមកផ្លុកអ្នកដែលកើតឆ្នាំខាលរាសីឡើងមកផ្លេតបាទបើកទំព័រមកខាលឡើងខ្លាំងហ្មងចឹងដាក់ចុះដោះឡើងហើយរកស៊ីមានបានហើយអ្នកកើតឆ្នាំខាលហេងហើយក៏ជោគជ័យហើយក៏កាក់កបចឹងអ្នកដែលកើតឆ្នាំខាលពង្រឹងផ្លូវចិត្តឲ្យរឹងមាំថែរក្សាផ្លូវកាយឲ្យរឹងមាំហើយខិតខំប្រឹងប្រែងរកស៊ីចំនួនជួញដូរនោះយើងនឹងបានកាក់កបយើងនឹងបានជោគជ័យអ្នកដែលកើតឆ្នាំខាលកុំភ្លេចលេខសំណាងគឺលេខ288បាទលេខ882សំទោសអ្នកដែលកើតឆ្នាំខាលលេខសំណាងលេខ882ពណ៌សំណាងពណ៌ផ្កាម្អមរាសីអ្នកដែលកើតឆ្នាំខាលឡើងខ្លាំងបាទរឿងអាក្រក់នឹងរលាយសាបសូន្យទៅតាមឆ្នាំចាស់រឿងដែលល្អចូលមកហេងកាក់កបរីកចម្រើន ចាប់ពីពេលនេះម៉ោងនេះតទៅសบายចិត្តហើយរីករាយអ្នកដែលកើតឆ្នាំខាលទាំងអស់បងប្អូនកិច្ចការងាររកស៊ីចំនួនជួញដូរមុខរបរតូចធំទាំងឡាយទាំងពួងដែលយើងមិនសូវជារលូនលុយកាក់មិនសូវជាសល់ជំពាក់គេអត់មានលុយសងធ្វើអ្វីមិនសូវកាក់កបជាវខ្សែកទេវតាទ្របគឺជាខ្សែកពាក់ស្រូបលុយដោះបំណុលដំឡើងរាសីចឹងបងប្អូនជាវនៅខ្សែកនេះទៅពាក់ទៅបាទខ្សែកបន្តោងទេវតាទ្របនេះសំខាន់បន្តោងហ្នឹងបាទយកទៅពាក់រាសីឡើងស្រូបលុយដោះបំណុលកិច្ចការងាររកស៊ីចំនួនជួញដូរបានកាក់កបព្រោះខ្សែកនេះគឺធ្វើឡើងយ៉ាងពិសេសសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបាទប្រសិទ្ធិពលីកាតាមក្បួនតាមខ្នាតយ៉ាងពិតប្រកបយកទៅពាក់គឺស្មើនឹងមានទេវតាទ្របដែលជាកាន់សម្បត្តិចាំព្រោះប្រទៀនលុយកាក់មកឲ្យយើងចឹងលោកអ្នកដែលកើតនៅឆ្នាំខាលជាវនៅខ្សែកទេវតាទ្របនេះយកទៅពាក់ពាក់ឲ្យកាត់ឆុងលើករាសីពាក់ឲ្យហេងពាក់ឲ្យស្រូបលុយដោះបំណុលណាបាទចឹងយកទៅពាក់ទៅជាវយកទៅពាក់ទៅគឺហេងខ្លាំងកាក់កបខ្លាំងហើយនឹងជោគជ័យខ្លាំងហើយលេខសំណាងបងប្អូនលេខ882ចំណែកពណ៌សំណាងគឺយើងប្រើពណ៌ផ្កាម្អមបាទពណ៌ផ្កាម្អមដែលដុះក្នុងស្រែណាបាទចឹងហេងខ្លាំងកាក់កបខ្លាំងសុំគោរពជូនពរជូនជ័យសរីសួស្តីដល់លោកអ្នកដែលកើតនៅឆ្នាំពពែឆ្នាំខាលទាំងអស់នឹងមានលៀបមានសំណាងគ្រប់គ្រប់គ្នាបាទ។